កាលពីក្មេងអង្គុយក្រោមដើមឈើស្ដាប់លោកតាច្រៀងបទបុរាណសំលេងចាប៉ីលាន់តាមខ្យល់ស្រាលរៀបរាប់រឿងរ៉ាវនៃទឹកដីខ្មែរទឹកស្ទឹងហូរកាត់វាលស្រែបៃតងសែងចង្ក្រានហុយឡើងពេលល្ងាចសូទ្រខ្មែរបន្លឺឆ្លើយឆ្លងជាអនុស្សាវរីយ៍មិនដែលរសាត់ស្លឹកថ្នោតត្រេតាមខ្យល់រសៀលសូចាបៃលាន់កាត់ភាពស្ងប់ស្ងាត់គ្រប់សំនៀងមួយដោយរឿងនិទានដែលដូនតាបានសល់ទុកឲ្យកូនចៅ